បាទសូមគោរពជំរាបសួរបងប្អូនម៉ែបងប្អូនដែលយកមកតាមដានស្ដាប់បាទចានេះនឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាបាទចិត្តសម្រាលផងបាទបបព្រឹកបាទនឹងដេវីតបាទថតរួមគ្នាត្រៀមទទួលសមាជិកថ្មីបាទក្រឡេកទៅមើលតារាចម្រៀងទេបបព្រឹកបាទនៅពេលបច្ចុប្បន្នបាទដែលរូបនាងកំពុងតែពោះកូនដំបូងនោះក៏តែងតែធ្វើឲ្យមហាជនសរសើរនិងជក់ចិត្តបាទនៅក្នុងការទស្សនាជាមួយនឹងស្ទាយថ្មីថ្មីពោពេញទៅដោយភាពទាន់សម័យប៉ុន្តែថ្មីថ្មីនេះស្របពេលដែលកាន់តែគៀកនឹងសម្រាលកូនទៅហើយតារាចម្រៀងស្រីរូបនេះក៏បានបញ្ចេញនៅការតបតែងខ្លួនបាទថ្មីផ្លែកមួយទៀតរំលេចនៅភាពសិចស៊ីបាទឡើងស្រស់ស្អាតបាទមិនធម្មតាជាពិសេសក្នុងនោះនាងក៏បានបង្ហាញខ្លួនជាមួយទៅនឹងគូស្នេហ៍លងួនចាន់ដេវីតព្រមជាមួយនឹងស្ទាយថតបង្ហាញកាយវិការផ្អែមល្ហែមខណៈចិត្តខ្លាយទៅជាឪពុកបាទម្ដាយគេទៅហើយបាទបន្ទាប់ពីបានឃើញបែបនេះបាទបណ្ដាអ្នកគាំទ្រជាច្រើនបានចូលរួមត្រេកអរក៏ដូចជាបាទតន្ទឹងរង់ចាំពីថ្ងៃពិសេសដែលជាថ្ងៃបាទអ្នកទាំងពីរទទួលបានសមាជិកថ្មីនៅក្នុងគ្រួសារយ៉ាងកក់ក្ដៅអរដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា